នាយធិនេយដ្ឋបតីអាមេរិកជិតផតអាណាត់លោកដូណាល់ត្រាំនៅថ្ងៃអង្គារទី22ខែធ្នូឆ្នាំ2020បានប្រមៀនមិនចុះហត្ថលេខាលើសេចក្តីព្រៀងច្បាប់សម្រាប់លើការបញ្ចេញគញ្ចប់ជំនួយសង្គ្រោះបន្ទាន់កូវីដ19ដែលមានទឹកប្រាក់ចំនួន892ពាន់លានដុល្លាររួមបញ្ចូលទាំងថវិកាដែលត្រូវការជាចាំបាច់សម្រាប់ពលរដ្ឋអាមេរិកម្នាក់ៗ ការប្រមានរបស់លោកត្រាំធ្វើឡើងបន្ទាប់ពីលោកមិនពេញចិត្តចំពោះកញ្ចប់ជំនួយដែលសភាដំណាងរាសនិងព្រឹទ្ធសភាអាមេរិកទើបតែអនុម័តការពីដំសប្តាការប្រមានរបស់លោកត្រាំក៏ធ្វើឡើងគណៈដែលលោកនៅសល់ពេលតិចជាងមួយខែក្នុងការការដំណើរជាប្រធានាធិបតីអាមេរិកភាពច្របូកច្របល់ក្នុងសភាអាមេរិកនេះអាចនឹងក្លាយជាសម្ពាធក្នុងការផ្ដាល់ជំនួយដល់ប្រជាជនអាមេរិក ដែលចាំបាច់ត្រូវការការប្រកួតប្រគងដើម្បីឆ្លើយតបនឹងរោគរាតត្បាត COVID-19 តាមរយៈវីដេអូដែលបង្ហោះលើបណ្ដាញសង្គម Twitter លោកត្រាំនិយាយថាសេចក្តីព្រៀងច្បាប់សម្រាប់លើកការបញ្ចេញជំនួយដែលសហភាពនិងប្រតិភិភាគក្រុងបានបញ្ជូនទៅលើតុករបស់លោកដើម្បីចោះហត្ថលេខាគឺខុសពីអ្វីដែលបានរំពឹងទុក លោកត្រាំក៏បាននិយាយទៀតថារដ្ឋាភិបាលគួរតែធ្វើវិសោធនកម្មដើម្បីបង្កើនចំនួនទឹកប្រាក់ទៅតាមកម្រិតនៃការបងពុនលោកត្រាំចង់ឲ្យសភីអាមេរិកបង្កើនចំនួនថាក់វិការទៅតាមប្រព័ន្ធត្រួតពិនិត្យលើការបងពុន រដ្ឋ10 2000ដុល្លារក្នុងមនុស្សម្នាក់ម្នាក់និង4000ដុល្លារសម្រាប់គូស្វាមីប៉ុន្តែនៅក្នុងកញ្ចប់ជំនួយដែលសភាតំណាងរាសនិងប្រិទ្ធសភីអាមេរិកទៅតែបានអនុម័តមានតែ600ដុល្លារប៉ុណ្ណោះសម្រាប់មនុស្សម្នាក់ម្នាក់ការអនុម័តលើការផ្ដល់ជំនួយ COVID-19 នេះទីតសា ਊ តបានធ្វើឡើងតាំងពីយប់ថ្ងៃច័ន្ទទី21ខែធ្នូឆ្នាំ2020ម្ល៉េះ គូជំរាបថាបច្ចុប្បន្នសហរដ្ឋអាមេរិកកំពុងក្លាយជាប្រទេសដែលរងគ្រោះខ្លាំងបំផុតដោយសារវិរុសរាតត្បាត COVID-19 ជាក់ស្ដែងកិត្តិរំថ្ងៃទី23ខែធ្នូឆ្នាំ2020អាមេរិកមានអ្នកឆ្លងវិរុស COVID-19 សរុបជាង18ក្បៀស5លាននាក់ក្នុងនោះស្លាប់ជាង330000នាក់និងមានអ្នកជំងឺព្យាបាលជាសះស្បើយល ặng វិញជាង10ក្បៀស9លាននាក់ ដោយឡែកសម្រាប់ទូរលេខអ្នកឆ្លងវីរុសកូវីដ19សរុបទូទាំងពិភពលោកវិញមានជាង78ក្បៀស3លានអ្នកស្លាប់ជាង1ក្បៀស7លានអ្នកនិងអ្នកជំងឺព្យាបាលជាសះស្បើយឡើងវិញជាង55ក្បៀស1លានអ្នក